សូមស you ្វាគមន៍ប <thing 1952> I mean ្រិយមិត្តដល់លោកស្រីនិងកញ្ញាវិលត្រឡប់មកជួបគ្នាម្ដងទៀតយើងនឹងតាមដាននៅព័ត៌មានថ្មីជាបន្តបាទប្រិយមិត្តឥឡូវយើងមកប្រឡេកមើលនៅព័ត៌មានថ្មីដែលតាក់ទងជាមួយទៅនឹងរឿងរ៉ាវរបស់លោកសវណ្ណធិបាទបងប្អូនប្រិយមិត្តជាច្រើនប្រកាសជាបានដឹងនឹងជ្រាបយ៉ាងច្បាស់រួចមកហើយកាលពីពេលថ្មីថ្មីកន្លងទៅនេះដោយភារកិច្ចរបស់លោកសវណ្ណធិដែលគេស្គតហាអ្នកនាងមីសុចិតាគឺបានធ្វើការបង្កហេតុរឿងមួយដោយអ្នកនាងបានយកកំបិតយកទៅកាប់ឡានដោយរោគរឿងលោកសវណ្ណ ដោយគណៈនេះដែរដោយសារតែមានមតិមហាជនជាច្រើនក៏បានលើកឡើង នឹងស្ដីបន្ទោសនៅមានការចោទប្រកាន់យ៉ាងខ្លាំងទៅលើអ្នកនាងមិសុចេតានៅក្នុងហេតុការណ៍ខាងលើនេះដើម្បីឲ្យជ្រាបការទៅច្បាស់នោះគឺអ្នកនាងមិសុចេតាក៏បានធ្វើការទម្លៀងរូបភាពរបស់លោកសវណ្ណធិជាមួយទៅនឹងដៃគូស្រីស្នេហ៍ទៅកាន់អ្នកដែរតែងតែប្ដីបន្ទោសទៅដល់អ្នកនាងមិសុចេតានោះដើម្បីឲ្យបានយល់ដឹងនូវកំអួយមានការយល់ច្រឡំតទៅទៀតបាទព្រមឹកដើម្បីជ្រាបការតែច្បាស់នោះសូមអញ្ជើញប្រិយមិត្តអញ្ជើញតាមដាននៅលោកព័ត៌មានលម្អិតដូចតទៅភរិយារបស់លោកសវណ្ណធិគឺបាន លឺតាមរយៈគណនី Facebook របស់អ្នកនាងដែលមានឈ្មោះថាមីសុជេតាដោយបានទម្លាយរូបថតមួយសន្លឹកនិងបានប៉ពាកទាំងឈ្មោះចាប់ខ្លាំងព្រឹម្មិតប្រហែលជាបានជ ريب យ៉ាងច្បាស់រួចមកហើយគឺកាលពីថ្ងៃទី8ខែក្តាឆ្នាំ2021ជុំវិញជាមួយទៅនឹងរឿងរ៉ាវទំនាស់រវាងអ្នកនាងមីសុជេតានិងលោកសវណ្ណធីដែលជាអ្នកកសែតដែលទទួលបានការចាប់អារម្មណ៍ជាខ្លាំងនៅលើបណ្ដាញសង្គម Facebook ដល់ឡែកក្រោយពេលដែលមានរឿងរ៉ាវនោះកើតឡើងរហូតឈានទៅដល់ការកាប់រុញរបស់លោកសវណ្ណធិរួចមកក៏ស្រាប់តែអ្នកនាងមេសោចីតាដែលជាភរិយាក៏បានទម្លាញរុកថតមួយស្លឹករបស់លោកសវណ្ណធិនឹងបានបោពាកទាំងឈឺចាប់ថាគេដើរមកជលកែវឬបងដកគេទាំងគ្រួសារបងនិយាយអីប៉တ်បន្តិចបងស្ពាយកាបូបគេប្រឡែងគ្នាដូចអ្នកគ្នាណា បងខខហើយមកចោលប្រកັນអូនរូបៀបថ្ងៃដែលខ្ញុំតាន់ខ្ញុំខូចចិត្តចង់សម្លាប់ខ្លួនគុំតៃបានមတ်ខ្ញុំអស់ខ្ញុំចេញពីនរុដនោះទេបងប្អូនចិត្តស្រីដូចគ្នាមកឃើញដោយខ្ញុំតាមតាន់តើបងប្អូនធ្វើយ៉ាងមិនដែរសំខាន់បងប្អូនគេទាំងអស់ជួយលះការបិទបាំងបងខ្លួនខខធ្វើល្បិចធ្វើបាបបងថ្លៃឲ្យចង់ចូលគុកខ្ញុំសំឡេងត្រូវហើយអត់ខខទេព្រោះលោកគ្មានទំនួខខទៅជាឪពុកមិនដែលស្រីគ្រប់កន្លែងមានរឿងពីក្រៅច្រើនណាស់ របអានអាចធ្វើអញ្ចឹងមែនចុះមិនហៅប្រពន្ធទៅផងរបអានឬយ៉ាងម៉េចឲ្យប្រកាសមនុស្សដូចខ្ញុំមិនចេះចោតគេខុសរបៀបទេថ្ងៃទី25ខែ12ឆ្នាំ2020ដែលលោកថាស្រីនេះមកជុលកែវហើយបងបោកក្មេងបានតែបោកខ្ញុំមិនបានឡើយអ្នកនេះមានសុចិតាក៏បានបន្តទៀតថាធ្វើបែបនេះខុសហើយខ្ញុំមិនទាន់លែងលះលោកទេក្រាន់តែខូចចិត្តខ្លាំងទៅផកសារានៅក្លឹបមាត់បัวទៅកុំឲ្យគាត់ច្រើនខ្លាចស្លាប់ យកវីដេអូអូននៅ클럽ពួកម៉ាក់បបផោមកនិយាយចោតបើគេមានប្រុសមិនគេមិនបង្ហោះឲ្យលោកមើលទេត្រូវចាំសួរខ្លួនឯងមើលហេតុអ្វីបានខ្ញុំទៅជាបែបនេះគឺមកពីបែបនេះបាទព្រីមត្តអ្នកនាងជាទីមិត្តឫនេះគឺជាការបកស្រាយរបស់អ្នកនាងមីសុចិតាដែលជាភរិយារបស់លោកសវណ្ណធី ក្រោយពេលដែលលោកសវណ្ណធិគឺបានធ្វើការឡាយវីដេអូនៅលើបណ្ដាញសង្គមកាលពីពេលកន្លងទៅថ្មីថ្មីនេះដោយលោកសវណ្ណធិក៏បានធ្វើការហែកហួរអំពីភារកិច្ចរបស់ខ្លួនកាលពេលដែលលោកនៅពន្ធនាគារបេស៊ីដោយលោកសវណ្ណធិបានប្រាប់ថាកាលពេលដែលលោកជាប់ពន្ធនាគារបេស៊ីភារកិច្ចរបស់លោកក៏បាននឹងការលិខិតលែងលះចូលទៅក្នុងពន្ធនាគារដើម្បីបង្ខំឲ្យលោកធ្វើការលែងលះតែម្ដងខណៈដែលលោកបានអះអាងថាមូលហេតុដែលប្រពន្ធបង្ខំចិត្តលែងលះយ៉ាងតក្ក បែបនេះគឺដោយសារតែប្រព័ន្ធរបស់លោក ជាពាកក្រុមគ្រួសាររបស់នាងដោយមិនមានពាកចចាមអារ៉ាមថាលោកសវណ្ណធិត្រូវជាប់ពន្ធនាគាររហូតដល់10ឆ្នាំនិង20ឆ្នាំឯនុកចំពោះហេតុការណ៍មួយទៀតលោកសវណ្ណធិក៏បានលើកឡើងថាក្រោយពេលដែលលោកបានចេញពីពន្ធនាគារលោកក៏បានទៅញ៉ាំអីនៅភោជនីយដ្ឋានមួយនៅឯខេត្តសៀមរាបដោយលោកក៏បានឆែកមើលទ្រព្យសម្បត្តិរបស់ភរិយារបស់លោកក៏បានឃើញនៅរូបភាពនៅក្នុងបន្ទុករបស់រវាងប្រពន្ធរបស់លោកជាមួយទៅនឹងប្រុសដទៃទៀតនៅក្នុងបន្ទុកតែម្ដងហើយលោកក៏មិនចាំងហួងហែងអីដល់ណាដែរ ដោយសារតែលោកគិតថាជាប្រពន្ធដូច្នេះបើលើកយកមកនិយាយនៅលើបណ្ដាញសង្គមគឺវាគ្មានអ្វីល្អនោះទេបាទព្រៃមិត្តនេះគឺជារឿងរ៉ាវដែលតតង់ជាមួយតំណ লোক សវណ្ណធិដែលភារកិច្ចរបស់លោកក៏បានធ្វើការជិញបោកស្រ াই នឹងបងអស់នៅរូបភាពមួយសន្លឹកក្រោយពេលដែលអ្នកនាងតាមទាន់លោកសវណ្ណធិជាមួយតំណក្រមក្រសាលដោយបានណនមនុស្សស្រីម្នាក់ ជាមួយផងដែរដែលលោកសវនធិក៏បានធ្វើការស្ពេកកបុកសេរីម្នាក់នោះថែមទៀតផងបាទព្រមិមត្តតតងជាមួយទៅនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់ត្រឹមតែប៉ុណ្ណេះយាវខ្ញុំធ្វើការផ្សាយព័ត៌មានដើម្បីស្រាយទៅដល់មហាជនតែប៉ុណ្ណោះដូច្នេះយើងខ្ញុំនឹងធ្វើការអាប់ដេតនូវព័ត៌មានថ្មីៗជាបន្តទៅទៀត